ជាបឋមខ្ញុំកណ្ដាលអាត្មាភិបអវិខេពកខមុនលឿមសូមលំអត់លំអន់កាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំព្រះករុណាគុណម្ចាស់ព្រះធរានុធិរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងនៅគង់នៅក្របអារាមឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃពុធ9កើតខែអាសាឍឆ្នាំកុលឯកសៈពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី10ខែកក្កដាឆ្នាំ2019កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ7ស្ថានីយ៍វិទ្យុទាំង7មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3តន្លេ FM 102.5 MHz សៀមរាបទី4សុខា FM 89.3 MHz ខេត្តតាកែវទី5សិទ្ធផលី FM 103 MHz កំពតទី6អមធីវី FM 93.7 MHz ត្បូងឃ្មុំនិងទី7 Intel FM 93.7 MHz ខេត្តបន្ទាយមានជ័យក្រៅតែអំពីវិទ្យុទាំង12ស្ថានីយ៍នេះយើងក៏ធ្វើការឡាយតាមបណ្ដាញសង្គមរបស់យើងផងដែរមានឈ្មោះថាកម្មវិធីពោជ័យជីវិតគឺយើងឡាយចេញពីផេកផ្ទាល់តែម្ដងដោយឡែករាត្រីនេះគឺយើងមិនបានធ្វើការផ្សាយពីទីក្រុងភ្នំពេញទេដូច្នេះចំពោះ YouTube គឺអត់មានទេយើងធ្វើការផ្សាយចាញ់ពីទីរួមខេត្តកពតចាញ់ពីវិទ្យុសេតផាលី FM 103 MHz ណាហើយនៅនេះក៏មានប្អូនប្រុសឬក៏បាសក់ហៅទៅលោកហៅបាសក់មកវាសនាក៏មានវត្តមាននៅទីនេះផងដែរណាហើយយើងទាំងពីរនាក់នេះក៏បានធ្វើដំណើរមកដល់រៀងថ្ងៃបន្តិចដែរតែដោយយើងមិនទាន់ទៅណាតណៃរងចាំនៅទីនេះទៅខ្ញុំកណ្ដាលអាត្មាភាពបើគិតមកពីស្រុកក្រៅមកមកដល់ថ្ងៃនេះគឺគម្រប់ទី5គម្រប់ថ្ងៃទី5ហើយក៏ស្មើនឹងពាក្យថាគ្រប់3ខែគាត់ទៅចាញ់ទៅស្រុកក្រៅអង្ការនោះមកចាញ់ទៅថ្ងៃទី10នឹងដែរណាដល់ឡើងមកដល់ថ្ងៃទី10វិញដែរហើយអញ្ចឹងគាត់ខួបអីឬគាត់ខួបថ្ងៃហ្នឹងតែគិតថាចង់ធ្វើខួបដែរតែឥឡូវបោះប្រូក្រាមបោះអីអាត្មាគិតថាបើថាធ្វើខួបគម្រប់3ខែឥឡូវគិតនិមន្តមហាអីធម៌មកធ្វើអង្គណាខ្លះទៅស្ទេសនានេះហើយជួយរំលឹកមើលណាល្បីល្បីក៏ផ្លុកក៏ផ្លែងច្រើនរលួយបានចាញ់ថ្មីថ្មីហ្នឹងដល់ថ្មីថ្មីមើលទៅមានតែអញ្ចឹងអាត្មាគិតថាយ៉ាងម៉េចយ៉ាងម៉ាធ្វើរៀបចំកម្មវិធីបុណ្យខួប3ខែទៅក្រៅហើយចូលស្រុកខ្មែរឬក៏យើងដាក់តែខួប3ខែសម្ផោតអូច្រឡំវិធីបន់សម្ផោតទៅស្រុកក្រៅហើយចូលស្រុកខ្មែរវិញហើយចេះរោដាក់ទៅឲ្យទៅប្រមូលលុយប្រមូលកាក់បានអញ្ចឹងទៅស្នុកទៅគេកំពុងតែហៅយើងមហាចរនឹងផងកណាអធិស្ឋានញាតិញោមសូមលើកនិយាយលេងតិចទេកណាហើយដល់គិតតាមដល់ថ្ងៃនេះយើង3ខែអញ្ចឹងខ្ញុំកណ្ដាលថាអឹបហ្នឹងហើយ3ខែពេញគិតពីថ្ងៃចេញទៅក្រៅមកដល់ថ្ងៃនេះមកពីម្សិលមួយថ្ងៃច័ន្ទទៅសិមរៀបអញ្ចឹង
ថ្ងៃអង្គារម្សិលមិញមកដល់ភ្នំពេញវិញម៉ោងរសៀលបើយើងជិះឡាន5ម៉ោងជាងហើយដល់ពេលថ្ងៃនេះថ្ងៃពុធមកដល់កពតហើយឡើងតបតង់ពីភ្នំ3ភ្នំកំរងហ្នឹងពីរនាក់ហ្នឹងតែឡើងតាមលំដាប់សិនឡើងតាមលំដាប់សិនបើថាអាចថ្ងៃត្រឡប់ទៅវិញយើងលៃលក់ពេលបានចូលទៅតកែវហ្មងណានៅវិសុទ្ធតកែវមួយទៀតចាំចប់ពីតកែវទៅភ្នំពេញវិញដល់ដាច់ជើងចូលកាលតោះដល់អត់ទាន់ដាច់ជើងឥឡូវមកដល់ដាច់ជើងនៅនេះហ្មងទៅណាណាហើយរំលឹកមួយទៀតចំពោះការចូលរួមរបស់ញាតិញោមផងដែរក្នុងរយៈពេលដែលវិលមកដល់មេតុប្រទេសប្រមាណ5ថ្ងៃនេះក៏ឃើញញាតិញោមចូលរួមឧបត្ថម្ភនៅកម្មវិធីយើងបន្តបន្ទាប់អញ្ចឹងទៅហើយចំពោះថ្ងៃនេះគឺមានញោម Facebook គាត់ Only ហើយគាត់ចូលជាប្រចាំដែរនឹងហើយគាត់បានផ្ញើមកហើយដូចជា80,000ហើយខាងអ្នកទឹកថ្លាខាងអ្នកទឹកថ្លានឹងដូច7អំពេចឹងណាដូច7អំពេជួនឃើញភ្លើងជួនបាត់ភ្លើងអ្នកទឹកថ្លានឹងអ្នកបដើមឧបធម្មយូក្រាន់ដែរហើយហើយបាត់មួយរយៈទៅមួយរយៈចុងក្រោយនេះឃើញមកវិញអញ្ចឹងថ្ងៃនេះទៅតាមរយៈអ្នកគ្រូឬក៏យាយគ្រូគេហៅយាយគ្រូហែមសុផលយាយគ្រូប្រចាំទឹកថ្លានឹងឯងគាត់ប្រមូលមកហើយថ្ងៃនេះនឹងគឺយើងទទួលបានហើយគាត់បានផ្ញើមកហើយគឺ75,000ដែរហើយ25,000នឹងគាត់ថាតាំងពីខែមុនអញ្ចឹងមិនអីទេញោមតាមដំណើរទៅបានប៉ុណ្ណាយើងយកប៉ុណ្ណោះយើងទ្រទ្រង់ជួយគ្នាទៅតាមលទ្ធភាពទៅតាមអីដែលអាចធ្វើបានបើមិនបានក៏មិនជាអីដែរព្រោះអាត្មានឹងមិនដាក់សម្ពាធអីណាថាត្រូវទៅចូលបានបុណ្យទេពេលខ្លះការចូលរួមមកកម្មវិធីយើងនឹងវាទៅជាសម្ពាធក្នុងគ្រួសារគាត់ទៅវិញណាធ្វើឲ្យគាត់នឹងលែងហ៊ានចាយវាយនៅលុយកាក់អត់ហ៊ានទិញបបោអត់ហ៊ានទិញនំបញ្ចុកអីនឹងឲ្យកូនញ៉ាំទៅទៀតដោយសារតែសំលុយទុកយកមកចូលកម្មវិធីយើងហើយពេលខ្លះកូននឹងឲ្យលុយ4-5រៀលមក5,000 10,000អីគាត់អត់ទាំងហ៊ានទិញរបស់ហូបខ្លួនឯងណារបស់ណារៀងឆ្ងាញ់ឆ្ងាញ់ទំនងទៅទៀតទុកមកយើងទៅទៀតហើយសឹកចិត្តដេកឈឺទៅខ្លួនគាត់នឹងទៅហើយយើងមានតែឈឺណានៅកន្លោះទៅមកអើយតែពេលកំឡាំងនោះពេញកន្លោះនោះដល់អញ្ចឹងទៅគាត់ភ័យខ្លាចបាត់កម្មវិធីហើយអត់ហ៊ានចាយវាយដោយខ្លួនឯងទេសូមអធិស្ឋានញាតិញោមកន្លែងហ្នឹងញាតិញោមមិនចាំបាច់ធ្វើបុណ្យដោយរបៀបនឹងទេបើមានតែអាចបែងចែកបដិភាកចូលរួមចំណែកបានក៏ចូលរួមទៅតែបើខ្វះខាតមិនបាច់ទេញាតិញោមគ្រាន់តែស្ដាប់ហើយយកទៅចំណេះដឹងទៅបានហើយហើយយើងអស់ធនធានថ្ងៃណាយើងបិទយើងបោះបង់ថ្ងៃនោះទៅឥឡូវបន្តសិនចុះបន្តឱកាសនេះបាសក់តែសូមជើញកណាសូមអបអរគុណច្រើនទៀតហើយជាបឋមនេះខ្ញុំប្រកាសសូមនមស្ការចំពោះព្រះធរណតរៈគ្រប់អង្គនិងសូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ផងដែលកំពុងតាមដាននៅក្នុងថ្ងៃនេះខ្ញុំប្រកាសចាប់អារម្មណ៍ចង់និយាយអំពីការខំប្រឹងប្រែងរបស់មនុស្សដើម្បីបន្តបដាធនធានមនុស្សប្រធានបទនេះដូចជាភ្ជាប់ពីម្សិលមិញផងហើយភ្ជាប់តាំងពីថ្ងៃមុនផងវាជាធម្មតាទេដែលនៅក្នុងសង្គមមួយវាតែងតែមានមនុស្សប្រភេទខុសៗគ្នានៅថ្ងៃដំបូងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹងផងបានពេលនោះនៅពេលដែលត្រាស់ដឹងភ្លាមព្រះអង្គដំបូងគិតដំបូងថាពិបាកក្នុងការទៅប្រោសទៅបង្ហាញផ្លូវដល់មនុស្សណាពីព្រោះផ្លូវនេះជាផ្លូវដែលគេជាផ្លូវថ្មីជ
ាផ្លូវថ្មីដែលមិនទាន់មានអ្នកណារកឃើញមានន័យថារបស់ហ្នឹងមនុស្សអត់ធ្លាប់បានដឹងមិនធ្លាប់បានឮពីមុនមកទេគេធ្លាប់មានវត្តនៃការប្រតិបត្តិផ្សេងផ្សេងជំនឿរបស់គេដោយសារនៅក្នុងចំនួនព្រះសម្មាសម្ពុទ្ធនោះមានគេហៅថាមាននិកាយមានមេដឹកនាំនិកាយដឹកនាំសាសនាហ្នឹងមានល្បីល្បីមាន6ល្បីល្បីមាន6ក្នុងនោះដែលគូបញ្ជាញរបស់ព្រះសម្មាសម្ពុទ្ធខ្លាំងជាងគេហ្នឹងគឺមហាវីរៈមហាវីរៈដែលយើងហៅថាជាសាសនាចេននិកាយធនីតបុត្រនោះមហាវីរៈហ្នឹងក៏ចេញពីតកូលខ្សាត់ដោយព្រះសម្មាសម្ពុទ្ធដែរចេញពីតកូលខ្សាត់ដោយព្រះសម្មាសម្ពុទ្ធដែរពីខាងលោកជវិញក៏មានបពុសម្ព័ន្ធរបស់គេណាក្រុមហ្នឹងគេប្រកួតប្រជែងជាមួយនឹងព្រះសម្មាសម្ពុទ្ធណាហើយតែងតែរកគំនិតរកគេថារក idea រកគំនិតដើម្បីមកច្រឡែងហើយគេរៀបផែនការដើម្បីផ្ដួលរំលំដើម្បីកម្ចាត់ព្រះសម្មាសម្ពុទ្ធពីព្រោះពេលដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងឡើងមនុស្សដែលចាប់តាមយល់មនុស្សចាប់តាមស្ដាប់ធម៌របស់ព្រះអង្គបានសម្រាប់មគ្គផលទទួលផលនោះមានច្រើនទទួលបានការជ្រះថ្លាច្រើនអញ្ចឹងទៅធ្វើឲ្យអ្នកដែលប្រកួតប្រជែងថាពិតនៅក្នុងគំនិតរបស់ពួកអ្នកនិកាយទាំងនោះទេដែលមានគំនិតប្រកួតប្រជែងតាមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលបានទៅថាដើម្បីផ្ដួលរំលំអ្នកណាមួយដើម្បីប្រកួតប្រជែងជាមួយនឹងមេនិកាយសាសនាមួយនោះក៏មិនមានដែរព្រះសម្មាសម្ពុទ្ធមិនដែលមានបំណងបែបហ្នឹងទេហើយព្រះអង្គក៏មិនឲ្យអ្នកដែលមកដែលបានស្ដាប់ធម៌របស់ព្រះអង្គហើយហ្នឹងឲ្យភ្លេចគ្រូដើមរបស់ខ្លួនហ្នឹងក៏មិនទេដែរព្រះអង្គគ្រាន់តែបញ្ជាក់ប្រាប់ថាចំណុចនេះខុសចំណុចនេះត្រូវណានៅថ្ងៃមួយហ្នឹងមានមនុស្សម្នាក់មកសួរព្រះសម្មាសម្ពុទ្ធថ្ងៃដែលព្រះអង្គរៀបនឹងបរិនិព្វានគាត់មានចម្ងល់ខ្លាំងណាគាត់ចង់ដឹងថាបបិទ្ធព្រះសម្មាសម្ពុទ្ធឬគេនិយាយថានៅក្នុងសាសនាគេហ្នឹងក៏ដើម្បីនៅក្នុងសាសនារបស់គេហ្នឹងដើម្បីដឹកនាំមនុស្សហ្នឹងទៅកាន់ទីរំលត់ទុក្ខដើម្បីរំលត់ទុក្ខដោយតែដែលខ្ញុំព្រះអង្គហ្នឹងបានឮនៅក្នុងពធរបស់ព្រះអង្គដែរអញ្ចឹងយ៉ាងកន្លែងហ្នឹងឲ្យខ្ញុំព្រះអង្គហ្នឹងបែងចែកឬក៏ឲ្យជឿថាមួយណាត្រូវមួយណាខុសយ៉ាងម៉េចពេលនោះព្រះសម្មាសម្ពុទ្ធបានក៏សម្ដែងប្រាប់ថានៅក្នុងធម្មវិន័យណាក៏ដោយនៅក្នុងមេរៀនណាក៏ដោយឲ្យតែមាននៅអថង្គិកមគ្គឬក៏អរិយមគ្គទាំង8ប្រការនិព្វានមាននៅកន្លែងនោះណានិព្វានមាននៅទីនោះអានឹងភាសាឲ្យស្រួលស្ដាប់ឲ្យយើងនិយាយថានិព្វានមាននៅទីនោះមានន័យថាទីរំលត់ទុក្ខគឺកន្លែងហ្នឹងផ្លូវហ្នឹងគឺផ្លូវដើម្បីរំលត់ទុក្ខឲ្យតែមានអថង្គិកមគ្គនៅក្នុងមេរៀននៃសាសនាណាគឺទីរំលត់ទុក្ខមាននៅកន្លែងនោះហើយនៅក្នុងគំនិតហ្នឹងគឺដូចជាបដិសេធព្រះអង្គមិនបានថាគេហ្នឹងវាមិនមានទេពីព្រោះនៅក្នុងសាសនាគេមានទ្រឹស្ដីមានមេរៀនរបស់គេមាននិយាយអំពីមោក្សៈកន្លែងដែលរួចគេថាមានចំណុចណាអីចឹងទៅគេក៏មានការជឿជាក់អញ្ចឹងដែរគេគិតអញ្ចឹងដែរព្រះសម្មាសម្ពុទ្ធមិនបានថាគេមិនមានទេក៏ប៉ុន្តែព្រះអង្គថាបើសិនជានៅក្នុងមេរៀនទាំងនោះមិនមាននៅអថង្គិកមគ្គទាំង8ផ្លូវដ៏ប្រសើរឬក៏អរិយមគ្គញ្ញាណនោះនៅអរិយមគ្គទាំង8ប្រការនោះមានសមាទិដ្ឋិសមាសង្កម្បៈសមាវាចាអីជាដើមនោះបើសិនជាមិនមានទេគឺអត់មានទេកន្លែងដែលរំលត់ទុកហ្នឹងគឺទៅអត់រួចហ្មងពីព្រោះផ្លូវហ្នឹងគឺត្រូវដើរតាមផ្លូវហ្នឹងផ្លូវហ្នឹងវាអត់មានផ្លូវផ្សេងទៀតណាបើយើងទៅបាត់ដំបង
យើងអាចជិះពីភ្នំពេញកាត់កដាលតាមម្ដងកាត់កំពង់ឆ្នាំងកាត់ពោធិ៍សាត់ទៅដល់បាត់ដំបងមួយទៀតអាចទៅតាមកំពង់ចាមកដាលកំពង់ចាមកំពង់ធំសៀមរាបទៅទៅទីមានជ័យទៅទៅដល់បាត់ដំបងផ្លូវហ្នឹងវាអាចអញ្ចឹងបានក៏ប៉ុន្តែនៅក្នុងផ្លូវដើម្បីរួចរំដោះណាអត់មានរបៀបហ្នឹងទេគឺផ្លូវហ្នឹងដើរទៅដូចគ្នាដូចជាគំនិតរបស់អ្នកប្រាជ្ញឬក៏ស្អីជាដើមដែលលោករកឃើញខ្លាំងទោះបីជាលោករកឃើញដូចថាគំនិតហ្នឹងលោកពិចារណាឃើញគំនិតសច្ចៈហ្នឹងវាមានតែមួយទេទោះបីលោកនៅទ្វីបខុសគ្នាក៏ដោយកើតខុសចំនួនគ្នាពេលនោះមិនទាន់បានដឹងឮពីគំនិតគ្នាដែលផ្សព្វផ្សាយទៅក៏ដោយប៉ុន្តែបើលោកពិចារណាឃើញកន្លែងហ្នឹងគឺសច្ចៈហ្នឹងវាដូចគ្នារកឃើញផ្លូវហ្នឹងគឺដូចគ្នាផ្លូវតែមួយណាឯកវេអាហ្នឹងឯកវេព្រះសម្មាសម្ពុទ្ធក៏មិនពេលដែលបានត្រាស់ដឹងឡើងដំបូងហ្នឹងក៏ព្រះអង្គមិនចង់ថានៅក្នុងបតីលោកគិតថាស្មុគស្មាញពិបាកនៅក្នុងការទៅបញ្យលគេដែលមានផ្នត់គំនិតបាក់ផ្នត់បាក់ទម្លាប់មករាប់ទស្សវត្សរាប់រយរាប់ពាន់ឆ្នាំមកហើយនោះដោយសារសាសនាព្រាហ្មណ៍មានឥទ្ធិពលណាស់នៅជំនាន់នោះគេបែងចែកវណ្ណៈគេអីមើលទៅបោះគេនឹងច្បាស់លាស់ហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គរៀនពីនឹងដែរព្រះអង្គក៏ធ្លាប់រៀនវេទតាំងពីកុមារភាពព្រះអង្គរៀនបានចេះចាប់វេទទាំងអស់គាត់ថាព្រះអង្គមើលឃើញថាផ្លូវហ្នឹងមិនមែនជាផ្លូវដើម្បីរួចរំដោះទេព្រះអង្គក៏បានលះបង់ផ្លូវហ្នឹងទៅប៉ុន្តែព្រះអង្គក៏ធ្លាប់បានសិក្សាអំពីពួកព្រាហ្មណ៍ពីអាចារ្យធំធំនៅសម័យនោះប្រមូលមកឲ្យពួកអ្នកធំហ្នឹងអញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធចុងក្រោយទៅលោកក៏ពិចារណាថាមនុស្សព្រៀបបីដូចជាឈូកព្រៀបបីដូចជាឈូកឈូកខ្លះនៅដោះប៉ំប៉ំនៅភូអណោះអ្នកខ្លះលូតមកមានប្រឡោកបន្តិចហើយអ្នកខ្លះមកប្រប្រាស់មកទឹកអ្នកខ្លះផុតបន្តិចហើយអញ្ចឹងរងចាំតែពធរបស់ព្រះអង្គទេសម្រាប់អ្នកដែលប្រភេទចុងក្រោយនៅប្រប្រាស់មកទឹកហ្នឹងរងចាំតែព្រះសូរិយាមកគឺពន្លឺធររបស់ព្រះសម្មាសម្ពុទ្ធមកអ្នកហ្នឹងមានឱកាសក្នុងការបានរីកឬក៏បានត្រាស់ដឹងនៅពធរអញ្ចឹងក៏ព្រះអង្គចាប់ដើមធ្វើកិច្ចការទៅនៅក្នុងភាសាដំបងដូចគុណដឹងណាមិនមានច្រើនណាអ្នកដែលចាប់ដើមដំបងហ្នឹងមានតែ60រូបទេមានតែ60រូបទេបូកទាំងបញ្ញវគិយបខុទាំង5បញ្ញវគិដែលជាអ្នកធ្លាប់ប្រតិបត្តិធម៌កំសត់កម្រជាមួយព្រះសម្មាសម្ពុទ្ធនោះហ្នឹងហើយណាមាន1នៅក្នុងចំណោមទាំង5ហ្នឹងគឺធ្លាប់ជាព្រាហ្មណ៍ដែលក្មេងជាងគេបានថ្វាយទុតិយថ្វាយលក្ខណៈណាលក្ខណៈចំពោះព្រះសម្មាសម្ពុទ្ធថាព្រះអង្គមានផ្លូវតែមួយទេនឹងត្រាស់ដឹងក៏ប៉ុន្តែពេលក្រោយមកព្រាហ្មណ៍នឹងខ្លួនឯងនៅពេលដែលកំពុងប្រតិបត្តិជាមួយគ្នាឃើញព្រះសម្មាសម្ពុទ្ធធ្វើតុក្រកម្មធ្វើកិច្ចការដែលលំបាកអតកិលមដ្ឋានយោគឃើញចឹងមានជំនឿចិត្តថាអូតិចទៀតត្រាស់ដឹងតិចទៀតត្រាស់ដឹងតែមិនទាន់បានមកព្រះសម្មាសម្ពុទ្ធលោកបានបោះបង់ផ្លូវហ្នឹងទៅព្រាហ្មណ៍នឹងខ្លួនឯងដែលធ្លាប់បានទុតិយថ្វាយហ្នឹងក៏បោះបង់ព្រះសម្មាសម្ពុទ្ធដែរកើតវិជ្ជាខាណាកើតការសង្ស័យអូប្រហែលជាព្រះអង្គដើរផ្លូវខុសហើយតិចការទុតិយរបស់អញខុសទៅអញ្ចឹងក៏បោះបង់ព្រះសម្មាសម្ពុទ្ធទៅក្រោយមកទៀតក៏បានមកជួបគ្នាព្រះអង្គត្រឡប់មកអីចំណាយផ្លូវឆ្ងាយដែរនៅក្នុងដំណើរមករោអ្នកទាំងអស់ហ្នឹងវិញណាណាអញ្ចឹងនៅពេលដែលចាប់ផ្ដើមមានព្រះអរហន្ត60រូបចាប់ដើមប្រកាសផ្សព្វផ្សាយនៅធម៌យើងពិនិត្យយើងពិចារណាចំពោះធនធានមនុស្សមើលមនុស្សដំបូង60រូបហ្នឹងគឺជាមនុស្សដែលមានដូចថាមានជាមនុស្សដែលមានសមត្ថភាពមានចរិយាធម៌ត្រឹមត្រូវចុះសុទ្ធតែជាព្រះអរហន្តអញ្ចឹង
មនុស្សដែលមានសមត្ថភាពដើម្បីយកទៅផ្សព្វផ្សាយនៅពធរហ្នឹងជាមនុស្សដែលដូចថាបានរួចរំដោះរួចទៅហើយមេរៀនហ្នឹងយល់លោកមានសប្បុរសធម៌លោកស្គាល់អំពីខ្លួនឯងស្គាល់អំពីអ្នកដទៃស្គាល់ពេលវេលាស្គាល់សង្គមមនុស្សស្គាល់វងមនុស្សគេហៅថាបរិសញ្ញតានោះអញ្ចឹងលោកនៅពេលដែលចាប់ផ្ដើមហ្នឹងគឺជាដំណើរមួយដែលលំបាកពីព្រោះជំនាន់នោះมันមានវត្ថុសិទ្ធផលីมันមានវត្ថុ Fresh FM มันមានវត្ថុអីណាផ្សេងផ្សេងដូចយើងបច្ចុប្បន្ននេះទេកាទេសនាក៏មិនបានមនុស្សច្រើនច្រើនដែលក៏នៅអង្គុយផ្សាយទៅមនុស្សរាប់ម៉ឺនអ្នកកំពុងស្ដាប់បានណាណាហ្នឹងហើយណាមិនតនៅទីក្រុងភ្នំពេញមាននៅកពតនៅតកែវនៅកំពង់ចាមទៅអាចស្ដាប់យើងពេលនោះអត់អញ្ចឹងទេសំដែងគឺមានការតតល់គ្នានៅស្ដាប់នៅរង្វង់ហ្នឹងណាព្រះសម្មាសម្ពុទ្ធក៏សំដែងអញ្ចឹងក៏ព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាដែរពេលខ្លះព្រះអង្គប្រោសមនុស្សទៅម្នាក់រឿងមួយដែលខ្ញុំកណាចាំបាននោះថ្ងៃមួយព្រះសម្មាសម្ពុទ្ធបាននិមន្តទៅផ្ទះរបស់នាយស្មូនឆ្នាំងណាកន្លែងដែលគេធ្វើខំដោយអ្នកកំពុងឆ្នាំងយើងបច្ចុប្បន្នដែលគេល្បីអ្នកកំពុងឆ្នាំងលោកដីអត់តែមិនលោកដីលោណាលោកដីធ្វើឆ្នាំងធ្វើអីនោះណាកណាព្រះសម្មាសម្ពុទ្ធទៅគង់ទៅហ្នឹងទៅដល់ព្រះជាប្រឡប់ប្រឡប់ដែរហើយជំនាន់ហ្នឹងมันមានអំពូលទេមនុស្សប្រើជាគៀងខ្លាញ់អីចឹងទៅហើយជាអាចមើលឃើញគ្នាហ្នឹងក៏មិនច្បាស់ដែរប្រើច្រឡោះព្រះសម្មាសម្ពុទ្ធគាត់ទៅចូលទៅដល់ឃើញដូចជាតាបោះម្នាក់ក្មេងវ័យក្មេងក៏ពងអកងនៅហ្នឹងដែរលោកមានចរិយាសកុតសកុំមានលក្ខណៈគួរឲ្យជ្រះថ្លាជាមនុស្សដែលនឹងថឹងក៏មើលឃើញទៅព្រះសម្មាសម្ពុទ្ធក៏គិតថាអូអ្នកនេះប្រជាបួសមកពីសំណាក់គ្រូអាចារ្យណាមួយទៅក៏សួរទៅតបោះក្មេងហ្នឹងក៏ដោយសារអត់ដឹងថាជាព្រះសម្មាសម្ពុទ្ធទេបានហៅព្រះសម្មាសម្ពុទ្ធថាសំឡាញ់មនាលសំឡាញ់អញ្ចឹងទៅក៏រៀបរាប់ប្រាប់ថាខ្ញុំបួសនេះគឺនៅក្នុងធម្មវិន័យរបស់ព្រះពុទ្ធសមណៈគោតមមានន័យថានិយាយជាមួយគ្រូរបស់ខ្លួនឯងតែអត់ស្គាល់គ្រូខ្លួនឯងទេហ្នឹងហើយអត់ស្គាល់ទេព្រះសមណសម្ពុទ្ធព្រះអង្គក៏ជជែកលេងឲ្យសួរណែនាំទៅចុងក្រោយទៅក៏ព្រះអង្គក៏បញ្ជាក់ប្រាប់ថាតថាគតនឹងហើយមេគឺជាមេរបស់អ្នកនោះអញ្ចឹងលោកក៏បានស្ដាប់ទៅមានន័យថាពធហ្នឹងទៅដល់មុនហើយអ្នកហ្នឹងបានស្ដាប់បានជ្រួតជ្រាបហើយបានស្គាល់ព្រះសមណសម្ពុទ្ធជាក្រោយហ្នឹងហើយចំណុចហ្នឹងរឿងដែលខ្ញុំកណាលើកមកនេះគឺគ្រាន់តែចង់បញ្ជាក់ឲ្យពុទ្ធបរិស័ទនិងបងប្អូនបានដឹងថាអ្នកដែលមានគុណភាពនៅក្នុងការផ្សព្វផ្សាយធម៌មិនមែនមានតែចរិយាត្រឹមត្រូវទេវាបូកផ្សំជាមួយនឹងសមត្ថភាពនិងចំណេះដឹងនៅក្នុងពុទ្ធវចនៈដែលបានត្រាស់ចង្អុលបង្ហាញផ្លូវដល់ប្រខុបទាំង60រូបដើម្បីទៅសំដែងធម៌បងប្រាប់ទៅមិនថាអ្នកទាំងឡាយដោយសារ60រូបតិចណាដូចគុនហ្នឹងហើយចំនួនហ្នឹងតិចអញ្ចឹងត្រូវចែកផ្លូវគ្នាมันមានអង្គណាមួយដែលទៅផ្លូវមួយពីរអ្នកទេពីររូបទីគឺអត់មានទេផ្លូវមួយតែមួយអង្គទេចែកគ្នាអ្នកទាំងឡាយត្រូវសំដែងធម៌ឲ្យពីររូបបាត់ដើមពីររូបបាត់កណ្ដាលនិងពីររូបបាត់ចុងបាត់ដើមបាត់កណ្ដាលបាត់ចុងដូចយើងអ្នកសរសេរតែងសេចក្តីមានផ្ដើមមានតួមានសេចក្តីបញ្ចប់អញ្ចឹងប៉ុន្តែអាចំណុចទាំងមកតែងសេចក្តីមួយហ្នឹងពីរឬក៏បីតំព័រហ្នឹង
វាមានអាទាំង3ផ្នែកទាំង3ផ្នែកហ្នឹងត្រូវធ្វើឲ្យគេចាប់អារម្មណ៍ទាំងអស់ត្រូវធ្វើសរសេរឲ្យល្អអ្នកទៅសម្ដែងធម៌ក៏អញ្ចឹងដែរត្រូវសម្អាតរឿងរបស់ខ្លួនឯងត្រូវដូចថាសម្ដែងមកឲ្យតាក់ទាញហ្មងចាំបាននៅពេលចំណុចហ្នឹងវាព្រះសម្មាសម្ពុទ្ធគ្រាន់តែសម្ដែងកន្លែងហ្នឹងក៏យើងអាចសម័យឃើញថាអ្នកដែលអាចទៅសម្ដែងធម៌គឺជាមនុស្សដែលមានសមត្ថភាពនៅក្នុងការសម្ដែងមិនមែនគ្រាន់តែបួសមកអត់ទាន់ដឹងអីផងគ្រាន់តែចេះនិយាយរឿងកំ pl ែង2 3រឿង10 20 100រឿងទៅនិយាយរឿងផ្សេងទៅគេហៅថាជាជួនកាលគេអាចហៅថាជាទេរឆានកថានោះក៏ថាបានដែរទៅនិយាយរឿងទៅវាមិនមានប្រយោជន៍គ្រាន់តែយក credit យកគេឈ្មោះខ្លួនឯងទៅសម្ដែងអ្នកខ្លះបង្កើតឱកាសហ្នឹងទៅជាអាជីវកម្មធំក៏មានដែរទាំងខ្លួនឯងទាំងមិនយល់មិនមានចំណេះដឹងមិនមានសមត្ថភាពឲ្យទៅផ្សព្វផ្សាយរបៀបម៉េចទៅប្រាប់គេទៅចង្អុលផ្លូវប្រាប់គេជាអ្នកពំនាំនៅមេរៀនរបស់ព្រះសម្មាសម្ពុទ្ធយកទៅផ្សព្វផ្សាយដូចមួយដេចនឹងកើតបើខ្លួនឯងអត់ទាន់យល់ដឹងផងហ្នឹងតែបច្ចុប្បន្ននេះប្រព័ន្ធផ្សព្វផ្សាយហ្នឹងមនុស្សកំហុចរបស់មនុស្សវាច្រើនកំហុចរបស់មនុស្សច្រើនគេមិនគិតថាអ្នកហ្នឹងមានសមត្ថភាពឬមិនមានសមត្ថភាពទេសំខាន់ឲ្យតែតាក់ទាញឲ្យតែអ្នកហ្នឹងជា idol ហ្នឹងហើយជា idol របស់គេអ្នកហ្នឹងល្បីគេស្ដាប់ច្រើនហើយទីផ្សារហ្នឹងត្រូវការនំទីផ្សារមានន័យថាអ្នកណាគឺពុទ្ធបរិស័ទជាពិសេសទស្សនៈលោកយាយលោកតាទស្សនៈលោកយាយលោកតាហ្នឹងជាពិសេសគឺពុទ្ធបរិស័ទហ្នឹងឲ្យតែត្រូវការឲ្យតែចូលចិត្តឲ្យតែពេញនិយមគេដាក់ផលិតផលហ្នឹងរុញទៅហ្មងវាជាឱកាសមួយណាយើងមើលឲ្យឃើញកន្លែងហ្នឹងណាអ្នកដែលមិនមានសមត្ថភាពយកទៅធ្វើអញ្ចឹងសួរថាទៅសំដែងរបៀបអីដើម្បីអីគេគោបំណងណាគោបំណងដើម្បីអ្នកស្ដាប់ឬក៏គោបំណងដើម្បីខ្លួនឯងឬក៏បាក់ពួកខ្លួនឯងអានោះជាសំណួរដែលពុទ្ធបរិស័ទអាចចោទសួរសួរចូលក្នុងខួរក្បាលខ្លួនឯងហ្មងណាហ្នឹងម្នាក់មនុស្សយើងនៅក្នុងសប្បុរសធម៌ព្រះសម្មាសម្ពុទ្ធសំដែងណាសប្បុរសធម៌មិនមែនស្គាល់ត្រឹមតែខ្លួនឯងត្រូវស្គាល់អ្នកដទៃស្គាល់សង្គមមនុស្សស្គាល់វងរបស់មនុស្សផងបើមិនមែនយើងចេះទៅយកតែចិត្តខ្លួនឯងយកទៅនិយាយទៅនិយាយបាយហាញហ្នឹងក៏វាប៉ះពាល់ដែរសន្តានីរបៀបម៉េចអាក្នុងការគេថាតំណាក់តំណងអន្តរកម្មរវាងមនុស្សក្នុងការជជែកគ្នាយើងមិនមែនមនុស្សទាំងអស់យើងត្រូវយកអារឿងអ្នកខ្លះយកអារឿងដែរហ្នឹងទៅនិយាយជាមួយមនុស្សគ្រប់គ្នាអញ្ចឹងហ្មងក៏ប៉ុន្តែបើយើងមើលនៅក្នុងគោលនៃសប្បុរសធម៌ទាំង7យ៉ាងការស្គាល់ខ្លួនឯងស្គាល់អ្នកដទៃស្គាល់គេមានន័យថាយើងមនុស្សហ្នឹងអធិស្ឋានយ៉ាងម៉េចមនុស្សអធិស្ឋានផ្សេងផ្សេងគ្នាអញ្ចឹងណាអញ្ចឹងយើងត្រូវជជែកទៅប្រតិកម្មជាមួយគេយ៉ាងម៉េចបើសិនជាមនុស្សហ្នឹងដូចថាជាមនុស្សច្លោតអញ្ចឹងយើងត្រូវនិយាយជាមួយមនុស្សច្លោតរបៀបម៉េចមនុស្សដែលគេមានចំណេះដឹងយើងត្រូវនិយាយរបៀបម៉េចអ្នកដែលមិនមានចំណេះដឹងគេនិយាយរបៀបម៉េចដូចខ្ញុំកណាបានលើកពីប្រហែលថ្ងៃមុនហ្នឹងថាក្មេងនៅរៀនថ្នាក់ទី1យើងយកសម័យកាលទៅបរហັດក្មេងទៅបរៀនក្មេងសួរថាកម្រិតក្មេងវាយល់ការអត់បធម៌ជ្រើជ្រើដូចគ្នាបធម៌ព្រះសម្មាសម្ពុទ្ធក៏ពិបាកយល់អញ្ចឹងនិយាយទៅបដិចសមុបាទអីងាយយល់ដែរមនុស្សមិនដាលបានទាំងដឹងពីបញ្ហាអីបន្តិចផងគាត់ថារឿងធម្មតាហ្នឹងមិនទាន់ទាំងបានយល់ផងយកបដិចសមុបាទធម៌យកបញ្ញខន្ធទាំង5យកទៅនិយាយយកទៅបញ្យល់យកទៅប្រាប់សួរថាអ្នកហ្នឹងភ្លាមហ្នឹងអាចស្ដាប់បានទេអត់អាចស្ដាប់បានទេអញ្ចឹងសមត្ថភាពអ្នកដែលទៅនិយាយនឹងកម្រិតអ្នកដែលកំពុងតែស្ដាប់បើសិនយើងគិតថាទៅយកមេរៀនមួយទៅប្រាប់អ្នកដទៃមានន័យថាយើងទៅធ្វើដើម្បីអ្នកដទៃ
យើងទៅបញ្យល់គេទៅបំភ្លឺគេទៅតម្រង់នៅការយល់ឃើញរបស់គេទិដ្ឋិទិដ្ឋុជកម្មៈអញ្ចឹងអាអ្នកស្ដាប់ខ្លួនឯងហ្នឹងដើម្បីតម្រង់ទិដ្ឋិខ្លួនឯងហ្នឹងក៏ស្ដាប់ព័ត៌មានដែលអ្វីដែលខ្លួនឯងកម្រិតរបស់ខ្លួនឯងចាប់បានដែរដូចវត្ថុយើងសិទ្ធិពលីអញ្ចឹង103អញ្ចឹងអញ្ចឹងកម្រិតរបស់គាត់វានៅក្នុងប៉ុណ្ណឹងដូចថាព្រះកងរបស់គាត់ដាក់មក103បើយើងយក107យក108បោះសូលីដា FM នៅម្ពិញហ្នឹងយកមកដាក់ក៏អ្នកដែលចាប់ហ្នឹងក៏ចាប់អត់បានដែរអញ្ចឹងគេចាប់ព្រះកងរបស់គេគឺប៉ុណ្ណឹងអាហ្នឹងវាជាការប្រៀបធៀបដើម្បីឲ្យដេចគុណឬក៏ធម្មកថាតែលោកដែលធ្លាប់តែទេសនាហ្នឹងគឺមេត្តាពិចារណាកន្លែងហ្នឹងឲ្យយើងប្រយ័ត្នប្រយែងណាក្នុងការសំដែងមធរខ្ញុំកណាមិនថាមិនចឹងធ្លាប់ឃើញមិនជាការរិះគន់ណាប៉ុន្តែឃើញថាប្រសងនៅពេលដែលលោកមិនសូវគិតគូរពីការពង្រឹងនៅសមត្ថភាពខ្លួនឯងនៅក្នុងការនិយាយពេលដែលជួបមនុស្សគ្រប់បែបលោកនៅតែសំដែងធម៌របៀបតែមួយទៅសំដែងជាមួយលោកយាយលោកតាសិល5រៀបរាប់បាណាកុំសម្លាប់សត្វអតនីតាកុំលួចទ្រព្យគេរបស់នឹងល្អណាសិល5ប្រាប់យ៉ាងទៅទៅជួបនិស្សិតទៅជួបពួកបញ្ញវន្តយើងនិយាយរបៀបហ្នឹងដែរមានន័យថាយើងអត់ចេះបត់បែនយើងអត់ស្គាល់មនុស្សក្នុងការនិយាយអត់ស្គាល់ពីកម្រិតរបស់គេយើងយកតែកម្រិតរបស់យើងទៅវាបរាជ័យព្រះសម្មាសម្ពុទ្ធឲ្យប្រយ័ត្នប្រយែងណាអ្នកទាំងឡាយនៅពេលដែលទៅសំដែងធម៌ត្រូវធ្វើម៉េចឲ្យពីរោះបត់ដើមបត់ដើមហ្នឹងអាចចាប់ដើមដំបូងបើត្រូវសន្តានាខ្លះចង្កលើករឿងខ្លះដែលតែកចិត្តគេណាឬក៏យើងបច្ចុប្បន្នគេថាអាចបំផុសជាសម្ដួលដើម្បីឲ្យអ្នកស្ដាប់គិតឬក៏អីជាដើមអានឹងវាជាវិធីសាស្ត្ររបស់យើងនៅក្នុងការសម្ដែងធម៌យើងធ្វើអានឹងអាចធ្វើអានឹងទៅបាត់កដាលទៅចូលស្អីទៅបាត់ខាងចុងបញ្ចប់ហ្នឹងក៏អត់បញ្ចប់ឲ្យល្អទៀតមិនមែនសរសេរដើមសេចក្ដីស្អាតតួសេចក្ដីស្អាតទេស្អាតខាងចុងក្បត់ឆ្កួយសេរតាមកបន្តឲ្យខាន់ចប់តែប៉ុណ្្នឹងក៏អត់ដែរអត់ដែរប្រយ័ត្នប្រយែងមែនតើអញ្ចឹងសមត្ថភាពរបស់មនុស្សសមត្ថភាពធនធានប្រសងដែលយើងបាននិយាយអំពីធនធានប្រសងនៅថ្ងៃមុនហ្នឹងគឺมันសំខាន់ណាគឺសំខាន់ណាដើម្បីពំនាំពធនឹងទៅផ្សព្វផ្សាយណាមិនមនុស្សក៏ក្រិចមនុស្សយកពធយកមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមកធ្វើអាជីវកម្មហើយមកសរសេរសុភៅប្រាប់គេឬក៏និយាយនៅក្នុងកម្មវិធីវត្ថុឬក៏ទេសនាប្រាប់គេថាខ្លួនឯងហ្នឹងមកលើកតម្កើងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឲ្យគ្រប់5000ព្រះវសាហ្នឹងក៏ទេដែរមកគ្រាន់តែចេះនិយាយអញ្ចឹងមានអីប្រប៉ាដល់មនុស្សដែលនិយាយប្រាប់ខ្លួនប្រាប់គេថាខ្ញុំជាមនុស្សល្អខ្ញុំឆ្លាតគេល្ងងណាគាត់និយាយអញ្ចឹងណាគេក៏និយាយបានដែរខ្ញុំកណាក៏អាចនិយាយប្រាប់ណាគេក៏ខ្ញុំកណាអាចនិយាយបានដែរអួតបានអួតបានគេថាអួតបានណាអួតបានដូចគ្នាអួតបានដូចគ្នាក៏ប៉ុន្តែអាការពិតហ្នឹងវាយ៉ាងម៉េចការពិតខ្លួនឯងកម្រិតសមត្ថភាពខ្លួនឯងវាយ៉ាងម៉េចឃើញគេឃើញមនុស្សម្នាក់ហ្នឹងគាត់ល្បីនៅក្នុងបណ្ដាញសង្គម Facebook ថាគាត់ជាអ្នកដែលចូលចិត្តដឹកនាំគេទៅធ្វើបុណ្យធ្វើអីគាត់ហើយមានប្រវត្តិមកតាមខ្ញុំប្រកាសថាដឹងថាគាត់ជាមនុស្សដែលចូលចិត្តធ្វើអាជីវកម្មផងចូលចិត្តធ្វើអាជីវកម្មផងគាត់និយាយនៅក្នុងហ្នឹងគាត់ថាអូនអ្នកជាបណ្ឌិតរមែងត្រេកអរចំពោះបុណ្យជនពាលអញ្ចឹងទៅរមែងនិន្ទាគេដូចរើសពាក្យល្អល្អយកមកនិយាយធ្វើដូចខ្លួនឯងនៅក្នុងពាក្យហ្នឹងវាពិតប្រាកដហ្នឹងតែខ្លះគ្រាន់តែយកអាពាក្យសម្ដីថាខ្លួនឯងល្អខ្លួនឯងជាអ្នកចេះដឹងឬក៏ជាសាធជនឬក៏ជាសប្បុរសជនឬក៏ជាអ្នកជួយហ្នឹងគ្រាន់យកពាក្យហ្នឹងមកបិទបាំងភាពកក្រិចរបស់ខ្លួនឯងទេដូចអ្នកដែលចូលចិត្ត make up អញ្ចឹងណាមកថាមុខខ្លួនឯងអត់សូវស្អាតទេ make up ច្រើនណាប្រើថតនៅក្នុងកាមេរ៉ាប្រើ360យកអា360ហ្នឹងមកជួយ
មកគេរៀបចំមិនមិនអញ្ចឹងណាឬក៏បញ្ចូលទៅក្នុងកម្មវិធី Photoshop អញ្ចឹងកាន់តែលាបលន់យើងកាន់តែឃើញថាអូអ្នកហ្នឹងមានមានអីគេហើយនៅក្នុងហ្នឹងវាមានភាពមិនប្រក្រតីហើយនៅក្នុងហ្នឹងយើងអាចដឹងអញ្ចឹងប៉ុន្តែវាចុងក្រោយគឺពុទ្ធបរិស័ទខ្លួនឯងទេសម្រាប់ចិត្តថាបែបណានោះបើខ្ញុំកណាឬក៏ណាក៏យើងមើលជាទូទៅនៅក្នុងសង្គមមួយទោះបីជាមនុស្សបែបណាក៏តែងតែទទួលបានការគ្រប់គ្រងដែរប្រហែលអ្នកដែលបោកគេទិញព្រះស្អីណាយកទៅលក់នៅនោះនៅខាងកោះធំបាទប្រពន្ធហ្នឹងក៏នៅតែបោកគេបានណាអាគេដឹងរឿងរ៉ាវពេញណាអ្នកដឹងដឹងទៅប៉ុន្តែអ្នកដែលមិនដឹងនៅតែមិនដឹងអញ្ចឹងអញ្ចឹងបានថាកន្លែងណាដែលមានអ្នកដែលមិនយល់ដឹងការបោកប្រាស់វាតែងតែមានស្រួលវាតែងបោកកាន់តែល្ងង់កាន់តែអត់យល់អីងាយកាន់តែងាយក្នុងការបោកអាហ្នឹងវាជាអាជីវកម្មមួយដែលទទួលបានផលកម្រៃស្រួលជាគេហៅថាជាឧស្សាហកម្មដែលគ្មានផ្សែងវាតែងកើតមានអញ្ចឹងហើយបច្ចុប្បន្ននេះធ្លាក់មកដល់ការប្រើប្រាស់មេរៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងយកទៅធ្វើជាអាជីវកម្មស្របច្បាប់អញ្ចឹងអ្នកដែលមានជំនឿដែលមិនពិចារណាអីហ្នឹងคล้ายទៅជាជនរងគ្រោះហើយคล้ายទៅជាអ្នកគ្រប់គ្រងអំពើទាំងអស់ហ្នឹងឲ្យវារីកដោះដាននៅក្នុងសង្គមរបស់យើងផងដែរចំណាប់អារម្មណ៍របស់កណាមានប៉ុណ្ណឹងប្រកេនទៅដឹកគុណបំលឿមវិញយើងអាចនឹងវិភាសាតទៀតអរគុណច្រើនហើយអញ្ចឹងយើងមានរឿងដែលត្រូវវិភាសាគ្នាទៀតណាអត់តែចាញ់មកអញ្ចឹងថាតាមបាសអីទៅដើម្បីយើងជជែកគ្នាតាកតងនឹងអ្វីដែលបាសលើកឡើងមកហ្នឹងគឺយើងអាចពិចារណាបានឃើញអំពីការខៀអង់គ្លេសហៅការខៀខ្វល់ខ្វាយខ្វល់ខ្វាយទៅរឿងព្រះពុទ្ធសាសនាឬក៏មេរៀនរបស់ព្រះសម្មាសម្ពុទ្ធក្នុងកំឡុងពេលប្រហែលថ្ងៃនេះយើងបានធ្វើការកត់សម្គាល់រឿងរាវដែលកំពុងតែល្បីល្បាញនៅក្នុងបណ្ដាញសង្គម Facebook គឺលោកដែលទៅនឹងបួសទៅបួសបានប្រហែលជាគិតទៅហែលប្រហែលទេមកទឹកដល់កន្លះខែដែរទេហ្នឹងថ្មីថ្មោងដែរទេមុននឹងបួសហ្នឹងក៏ល្បីល្បាញដែរគាត់ជាតារាក៏ផ្លែងគឺនាយតាក់ស៊ីឥឡូវហ្នឹងនេះឥឡូវលោកតាក់ស៊ីលោកតាក់ស៊ីដេចគុណតាក់ស៊ីហ្នឹងហើយវិញខ្ញុំលោកនឹងមានអីអ្នកតកែវដែរទេអាត្មាក៏បានទទួលទូរស័ព្ទញាតិញោមប្រមាណអ្នកដែរពេលមកដល់ស្រុកខ្មែរនេះដែលនិយាយរឿងហ្នឹងហើយតែងតែនិយាយថាម៉េចអត់ឃើញខ្ញុំកណ្ដាអាត្មាភាពហ្នឹងមានការលើកឡើងរឿងហ្នឹងខ្លះកណ្ដាហ្នឹងហើយហើយគាត់ក៏ចង់ស្ដាប់សម្ដីបន្ទាល់អំពីអាត្មានឹងដែរថាដែលគុណមានមតិមានយោបល់យ៉ាងណាចំពោះរឿងហ្នឹងដែលកំពុងតែល្បីអញ្ចឹងហើយមិនជាល្បីរឿងអីទេខ្ញុំល្បីហ្នឹងគឺល្បីត្រង់ថាបួសបានប្រហែលជាមួយអាទិត្យអីហ្នឹងគឺកំពុងតែប្រអប់អបខ្សោបជាប់ជាមួយបុគ្គលប្រមាណអ្នកប្រមាណរូបប្រមាណអង្គនោះទៀតដើម្បីហើយយើងមិនដឹងនិយាយថាម៉េចយើងនិយាយថាបើគេបង្កើតជាមុខរបររុស្ស៊ីញាតិញោមយើងនោះមើលអត់ត្រូវទេមើលអត់ដឹងថាជាមុខរបរទេញាតិញោមមើលឃើញថានេះគឺជាការចែកចាយនៅធម្មទានទៅវិញចង់និយាយថាភិក្ខុតាក់ស៊ីហ្នឹងគឺក្នុងរយៈពេលមួយអាទិត្យនេះគឺថាកំពុងតែលបាយរឿងខាងទេសនាវាសំខាន់រឿងទេសនានោះទេសអំពីអីទេសអំពីអីដូចបាសក់លើកឡើងមានបទដើមបទកណ្ដាលហើយនឹងចុងវាមាន introduction មាន body ហើយនឹង conclusion
គឺការលើកឡើងការតែងសេចក្តីការនិយាយរបស់បុគ្គលរបស់វាគ្មិនរបស់អ្នកសរសេរមួយមួយវាត្រូវមានអញ្ចឹងគ្នាអត់មែនអូ topic យើង topic ប្រធានបទយើងនិយាយអំពីយន្តហោះយកឧទាហរណ៍ប្រធានបទនិយាយពីយន្តហោះបដំសេចក្តីរបស់យើង introduction របស់យើងគឺចាប់ផ្ដើមរៀបរាប់អំពីយន្តហោះមានរៀងរោងចេញទៅបន្តិចតែកតងមកប្រហែលបតួតចឹងមកដល់ body និយាយពីកង់ឡានទៅវិញណែ body លឿងវិញស្រាប់តែនិយាយពីដំបងនិយាយយន្តហោះយូរយូរទៅមកនិយាយកង់ឡានដល់ពេលបញ្ចប់សេចក្តីនិយាយពីនាវាដែលវាដែលនៅលើទឹកអានឹងគេហៅថាវាឈួតហើយម៉េចអញ្ចឹងម៉េចអញ្ចឹងនិយាយអញ្ចឹងឲ្យញាតិញោមគិតគាត់សម្គាល់ហើយស្ដាប់អំពីការនិយាយរបស់ពួកនងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធណាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធណាតើព្រះសម្មាសម្ពុទ្ធដែរបានបន្សល់ទុកនៅមេរៀន 84,000 ព្រះធម្មខណ្ឌនឹងបន្សល់ទុកដើម្បីអ្វីដើម្បីអ្វីគឺដើម្បីឲ្យមនុស្សលោកទាំងឡាយក្នុងលោកនេះទៅសិក្សារៀនសូត្រហើយប្រណិប័តតាមដើម្បីបានរួចរំដោះចាក់ទុកមិនមែនដើម្បីបង្កើតទៅជាមុខរបរមិនមែនដើម្បីឆ្នៃទៅជារឿងកំផ្លែងដើម្បីប្រមូលការតាក់ទាញការចាប់ចិត្តការលៀបស្ការៈពីញាតិញោមនោះឯណាចុះឥឡូវយើងសាកសម័យគិតសំបីនៅក្នុងការលើកឡើងក្នុងធម៌ក្នុងវិន័យរបស់ព្រះសម្មាសម្ពុទ្ធនិយាយអំពីភិក្ខុដែលបួសថ្មីនឹងដែរអំពីលោកដែលបួសថ្មីនឹងដែរត្រូវមានការសិក្សារៀនសូត្រនៅព្រះវិន័យផងព្រះសូត្រផងហើយនឹងមេត្តកាឬក៏ព្រះអភិធម្មនឹងផងឬក៏ព្រះអភិធម្ម1 2 3មេត្តកាអញ្ចឹងទៅដើម្បីបានជាការអប់រំចិត្តបើបានចេះប៉ុណ្ណឹងតិចតួចស្ដួចស្ដើងទៅទាំងព្រះវិន័យទាំងព្រះសូត្រហើយនឹងព្រះអភិធម្មនឹងអាចនឹងចាញ់ក្រៅបានចាញ់ក្រៅបានប៉ុន្តែញាតិញោមត្រូវគិតដល់កុំទាន់អឺកុំទាន់អឺថាខ្លួនឯងនោះអ្នកខ្លាំងណាចឹងបានខ្ញុំកាលណាស្មារតីធ្លាប់លើកឡើងម្ដងថាហេពួកធម្មកថាមួយចំនួននឹងគួរតែនាំគ្នាហៅមកសាកល្បងវិន័យម្ដងហើយមើលទៅអ្វីដែលខ្លួនគួរធ្វើអ្វីដែលខ្លួនមិនគួរធ្វើរាល់ថ្ងៃដូចគេហៅដូចក្បៃដាច់កលោះតែដែលធ្លាប់ឮពាក្យហ្នឹងណាសេះដាច់បង្ហាភ័យច្រើននៅពួកធម្មកថាហ្នឹងគឺអញ្ចឹងដោយពួកសេះដាច់បង្ហាដូចអត់មានអាណាព្យាបាលអ្នកណាអត់មានអាណាព្យាបាលអត់មានអ្នកណាមើលខុសត្រូវអាណាព្យាបាលហ្នឹងពាក្យថាអាណាព្យាបាលមានអ្នកទៅទួតពីលើអ្នកដែលមើលខុសត្រូវអញ្ចឹងមើលឥឡូវឧទាហរណ៍តើបួសបានតែប្រហែលថ្ងៃហើយគាត់ជាតារាងកំ្លែងរាល់ការនិយាយការសម្ដែងរបស់គាត់បោះតាក់ស៊ីថាគាត់បោះតែគុណតាក់ស៊ីហ្នឹងឃើញរបៀបណាញាតិញោមឃើញណាត្រូវការស្រែកក៏ស្រែកទៅត្រូវការបញ្ចាញ់សលេងក៏คลิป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 ក៏បញ្ចាញ់ទៅអអិរិយាបត់ទាំងឡាយសូមអភ័យស្រីអង្កាលពីមុនបួសហ្នឹងលបៃដោយសាររឿងដើតួជាស្វាអញ្ចឹងអាខែវិការជាស្វានឹងសឹងអមតងស្រងអញ្ចឹងទៅដោយសារអត់បានមើលវិន័យរៀនសូត្រសិក្សាមើលវិន័យដបងមើលវិន័យអ្នកបួសដបងនឹងមើលវិន័យបើខ្ញុំកាលណាអាត្មាភាពអង្កាលមុននឹងបាញ់ភិកផងតែងវិន័យ3អវិន័យដូចជាមើលផ្លេចសភៅនឹងហើយតែងមកក្បាលនឹងចាំវិន័យ3ម្នាក់វិន័យ3ម្នាក់ណាអង្កាលនោះតែងចាំហើយសូត្រ
សូត្រហើយតោះសូត្រចប់ហើយបានបានបួសទៅទៀតណាកណ្ណហ្នឹងហើយមិនឲ្យសំដែរសូត្រហ្នឹងហើយរាប់តាំងពីករណីកិច្ច4អាករណីកិច្ច4ដែលភិក្ខុត្រូវធ្វើចេញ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 រហូតទៅនៅក្រមដើមឈើឆានឆ្នាំ500ទឹកមូនអញ្ចឹងអញ្ចឹងទៅអាស្រ័យយ៉ាងហានបែនបាននេះទៀតណាព្រះអង្គដែលបួសថ្មីមិនដឹងថាឧបជាបច្ចុប្បន្នហ្នឹងបានយកចិត្តទុកដាក់ចំពោះអ្នកដែលខ្លួនបានបំពោះដែលជាសិស្សគុណរបស់ខ្លួនឬអត់ទៅពីដើមមិញតឹងរឹងណាលោកគុណពីដើមជំនាន់មុនហេតុអីបាននេះមើលសភៅវិញ្ញាណទស្សនៈនេះសភៅនេះនិពន្ធដោយដេចគុណធម្មបាខៀវជុំមិនមកប្រម៉ូសិនលេនិពន្ធដោយប្រព័ន្ធដេចគុណធម្មបាខៀវជុំនៅក្នុងសភៅហ្នឹងលោកចេញមកលោកឧទ្ទិសចំពោះដូចថាជាការដឹងគុណចំពោះឧបជារបស់លោកមកសម្ដេចព្រះធម្មលក្ខិតលវីអែមរបស់លោកហ្នឹងហើយដូចថាជំនាន់ហ្នឹងនៅពេលដែលបួសគឺមនុស្សដឹងគុណគ្រូគ្រប់គ្រូណាដូចថាគ្រូហ្នឹងបានយកចិត្តទុកដាក់បានបំពេញទួនាទីរបស់ខ្លួនហ្នឹងចំពោះសិស្សហ្នឹងគឺណែនាំអប់រំតែថាឧបជាគេមិនទៅធ្វើចេះតែមនុស្សមិនមានចំណេះដឹងយកទៅធ្វើណាជំនាន់ហ្នឹងតឹងរឹងជំនាន់យើងនៅសង្គមយើងចរិយាធម៌របស់យើងអាភាពផ្លៃនៅរបស់សង្គមយើងគុណភាពរបស់យើងវាក្រាន់បាយជំនាន់ហ្នឹងណាអញ្ចឹងឧបជាលោកមានសមត្ថភាពហើយលោកយកចិត្តទុកដាក់មែនទែនឧបជាពាក្យហ្នឹងមកពីអីមកពីឧបៈនិងឈាយៈអាឈាយៈមានន័យថាសម្លឹងឧបៈហ្នឹងចិត្តដូចថានៅក្បែរមើលកូនសិស្សខ្លួនឯងមកហ្នឹងហើយហើយកូនបួចឹងដឹងអូព្រះអង្គខំមិនលឿមលោកមានអធិស្ឋានយោបៀបមិនលោករៀនស្អីរៀនស្អីគឺឧបជាលោកស្វែងយល់លោកដឹងហ្មងខែដូចយើងកូនមកដូចមេមន់ដែលក្រុងកូនអញ្ចឹងណាស្រឡាញ់កូនណាយកចិត្តទុកដាក់អញ្ចឹងកូនសិស្សហ្នឹងដែលទទួលបានចំណេះដឹងការរៀនសូត្រការអប់រំណែនាំពីឧបជាអញ្ចឹងរមែងដឹងគុណនិងគោរពគ្រូរបស់ខ្លួនឯងដូចតែគុណខៀវជុំស្រឡាញ់និងគោរពគ្រូរបស់ខ្លួនឯងណាស្រឡាញ់ណាស់ហ្នឹងទេសាមិនទៅឯងទៅអញ្ចឹងឯងគឺមកពីគុណធម៌របស់ឧបជាហ្នឹងមកពីសមត្ថភាពរបស់ឧបជាការយកចិត្តទុកដាក់ហ្នឹងតែបច្ចុប្បន្នបងខ្លះបំពោះដូចយើងដូចនិយាយថាដូចអណ្ដើកបង្កើតកូននឹងអណ្ដើកបង្កើតកូនមិនអណ្ដើកបង្កើតកូនទៅចោលអត់មានយកចិត្តទុកដាក់អីទេມັນបានទៅមើលថាកូនអញរស់មិនអីមិនហ៎បានអីស៊ីអីរស់នៅមិនវាលូតលាស់មិនទៅខែអត់ទេតែបើកាន់មកចោលហើយទៅតាមយថាកម្មទៅអាកូនដាក់ហ្នឹងតាមយថាកម្មទៅទៅមិនតាមទៅក្បាលវល់វាទៅហ្នឹងហើយអញ្ចឹងកូនហ្នឹងវាទៅមានមនោសញ្ចេតនាមានអីជាមួយម្ដាយម្ដាយមិនវាអត់ស្អីទេណាដាក់ហ្នឹងពួកអន្តជាណាពួកសុទ្ធហើយបានញាស់មកហើយវាទៅបច្ចុប្បន្នចោលនៅមាត់ទឹកមាត់បឹងមាត់ទន្លេអីរួចហើយទៅបាត់អាណាចង់ស៊ីត້ອງនៅជាសុទ្ធនៅជាអន្តជាក៏ស៊ីទៅតែស៊ីដែលញាស់ហើយនឹងក៏ស៊ីទៅអត់ខ្វល់ទេហ្នឹងហើយដល់ពេលអញ្ចឹងយើងវិលចង់វិលមករឿងដែលយើងជជែកមាញ់នេះតើតោងរឿងដែលទីផ្សារនៃការរកស៊ីឥឡូវគេថាទីផ្សារយើងថាអញ្ចឹងទៅវាងាយស្ដាប់ដល់ញាតិញោមងាយស្ដាប់ដែរហើយអ្វីដែលដែលតែឃើញទីផ្សាររាល់ថ្ងៃខ្ញុំនិយាយអញ្ចឹងលោកអង្គមួយចំនួននឹងខឹងយើងតែខឹងក៏ខឹងទៅហើយទីផ្សារដែលគេរស់បានរាល់ថ្ងៃគេរស់តាមរបៀបយករឿងកំ្លែងមកក្រងសបងជប៉ូលើខ្លួនហើយយករឿងកំ្លែងទៅនិយាយតែអ្វីដែលយើងបារម្ភទៅវិញយើងបារម្ភទៅដល់អ្នកស្ដាប់ឯណោះយើងបារម្ភទៅដល់អ្នកស្ដាប់ព្រោះញាតិញោមអ្នកស្ដាប់ឲ្យតែឃើញលោកធ្លាប់លើកឡើងច្រើនដងឲ្យតែស្លៀកក្រហមពាក់ក្រហមគាត់ដឹងតែពីគោរពហ្នឹងមកឲ្យតែស្លៀកសម្លៀកសំពាក់សបង់ជប៉ុនហ្នឹងគាត់ដឹងថាពីគោរពដល់ពេលញាតិញោមអត់ខ្វល់ថាធនធាននេះធនធានហ្នឹងយើងលើកឲ្យធនធានរបស់មនុស្សប្រភេទណារបស់ព្រះសង្ឃប្រភេទណា
អញ្ចឹងបានយើងលើកពីម្សិលថាគាត់សុចិត្តទៅធ្វើបុណ្យឯណាណៃក៏បានទៅគាត់មិនខ្វល់ទេអោយតើដាក់ស្បង់ជពោមកគាត់គោរពបានទាំងអស់កណ្ណានឹងហើយអញ្ចឹងគាត់អ្វីដែលគាត់ចាំបាច់អ្វីដែលគាត់មិនត្រូវការធនធានមនុស្សគាត់ធនធានប្រសងឲ្យគាត់អត់ត្រូវការទេអើតើថាកសក់គ្រងបងចពោគឺជាបុគ្គលដែលគាត់គោរពបានហើយទី2រឿងដែលកំពុងតែកើតឡើងគឺទៅជារឿងកំ្លែងនឹងឯងជាការព្រួយបារម្ភរបស់យើងពេលនេះខ្ញុំកណ្ណាភាពនឹងបងអូនមកវាសនាយើងចេះតែព្រួយបារម្ភបានព្រួយបារម្ភទៅតែពេលទៅអនាគតព្រួយបារម្ភលែងបានរឿងញាក់ញោមយើងព្រួយបារម្ភពីការវង្វេងរបស់ញាតិញោមទាំងឡាយនៅក្នុងសង្គមហេតុអីបានយើងថាព្រួយបារម្ភពីការវង្វេងបាទសក់មិញក៏បានបញ្ជាក់នៅពេលដែលយើងភ្នក់ចិត្តយើងពេញចិត្តទៅលើបុគ្គលណានេះមួយហើយយើងតែងតែយកពាក្យណានោះដោយមិនបាច់គិតតែងតែងតែត្រាប់តាមតែងតែយកតាមជារៀងរហូតឃើញណាតែងត្រាប់តាមតែងយកតាមជារៀងរហូតភាកច្រើនយើងនិយាយភាកច្រើនភាកច្រើនគឺមិនចេះគិតមិនគិតទេសឹងតែក្រុមណាដូចក្រុមណានិយាយអស់អញ្ចឹងមកទៅអញ្ចឹងបានហេតុអីបានខ្ញុំកណ្ណាភាពអបសអត់មកចេះគិតដល់ភិក្ខុតាក់ស៊ីនឹងហេតុអីបានបួសហើយចាប់ដើមឡើងទៅផ្លូវនំភ្លាមណាកណ្ណានេះរាល់តែទេសនាយើងឃើញនៅអមភ្លាមដល់ពេលយើងឃើញនៅអមយើងដឹងថានោះជាបុគ្គលដែលតាក់ស៊ីនឹងទៅសេពកប់សាងខាងនៃភិក្ខុតាក់ស៊ីគឺហ៊ីភិរមហើយនឹងដួងចន្ទនេះហើយបួសសឹកទាំងពីរហ្នឹងបួសសឹកដល់ពេលអញ្ចឹងយើងឃើញហើយរកការទេសនាអញ្ចឹងដែរគឺនោះក៏ប្លុកប្លែងគ្រាន់មួយទៀតឡងយន្តថាគ្រាន់តែយើងឃើញពួកនោះអមភ្លាមថាផ្លូវដែលតាក់ស៊ីសេពកប់នឹងគឺផ្លូវនោះឯងផ្លូវនោះឯងមិនមែនជាផ្លូវមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមិនមែនតែផ្លូវដើម្បីប្រណិប័តខ្លួនឯងដើម្បីជាការរំដោះទុក្ខទេខ្ញុំកណាអាភិបអព្យាស័យផងដែលថាចំអញ្ចឹងប៉ុន្តែសង្ឃឹមថាបានគិតបានពិចារណាញាតិញោមពេលដែលកម្មវិធីនេះចាប់ដើមពីអ្នកបាសក់នឹងឯងដែលនាំគ្នាគិតដាក់ឈ្មោះកម្មវិធីនឹងបង្កើតគោលដៅកណាគោលដៅរបស់យើង3ណាជំរុញការអានមិនយើងមើលលទ្ធផលឆ្នាំនេះទេយើងបង្កើតមក2 3ឆ្នាំមុនមិនបានរំពឹងលទ្ធផលឆ្នាំនេះទេចែកតម្លេនៅចំណេះដឹងហើយនឹងបដោះនៅសិលធម៌និងគុណធម៌ផលដែលយើងបានរំពឹងទុកអាយ៉ាងហោចណាស់ក៏10ឆ្នាំឡើងដែរតែ10ឆ្នាំឡើងយើងមិនដឹងថាបានប៉ុណ្ណាទេណាដោយដែលយើងយកកូនទៅដាក់ចូលក្នុងសាលារៀនអញ្ចឹងពេលដែលញោមទាំងឡាយដឹកកូនទៅដល់សាលាដែលកូនមានអាយុ7 8ឆ្នាំ6ឆ្នាំចូលរៀនតើញោមរំពឹងផលពេលណាមានមេត្តាបៃតងរបស់កូនសិស្សមួយចំនួនគាត់រំពឹងថា2ឆ្នាំ3ឆ្នាំទៀតកូនគាត់ដឹងថាចេះដឹងហ្មងឃើញណាចេះដឹងខ្លាយទៅជាមនុស្សល្អខ្លាយទៅជាធនធានបានសង្គមតែបើយោងទៅតាមអ្វីដែលយើងឃើញជាស្ដែងទូទាំងសកលលោកយ៉ាងហោចណាស់ក៏ប្រើពេលរយៈ12ឆ្នាំដែរទើបចប់បាក់ដប់ឃើញណាចប់បាក់ដប់ណាស់មិនទាន់ជាធនធានមួយដ៏សមរម្យទេចង់និយាយថាដ៏ប្រសើរបានមកជាធនធានគេដែរប៉ុន្តែមិនទាន់សមរម្យនៅក្នុងសង្គមទេអញ្ចឹងមើលផលយើងត្រូវចំណាយពេលប្រហែលជាង10ឆ្នាំជាង10ឆ្នាំប៉ុន្តែត្រូវគិតមួយចំណុចដ៏ពិសេសទៀតខណៈពេលដែរប្រើពេលដល់12ឆ្នាំទៅនោះណាតើដើរក្នុងកំឡុងណាតែធ្វើឲ្យខ្ញុំកណ្ណាសភាពនឹកឃើញដល់ភិក្ខុតាក់ស៊ីថ្មីណវៈភិក្ខុហ្នឹងណវៈភិក្ខុថ្មីហ្នឹងទៅដែលបួសហ្នឹងណាចាប់ដើមឡើងទៅខ្ញុំកណ្ណាសភាពឃើញផលដែលចាញ់មកពីលោកដែលនាំគ្នា
ទេសនាតែរឿងកំ pl ែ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 ងដោយមិនបានគិតអំពីផលជាមកថ្ងៃអនាគតអញ្ចឹងឥឡូវមានលោកចាប់ដើមរៀនរបៀបស្តាយនឹងជាច្រើនយកទៅកំ pl ុកកំ pl ែងដើម្បីជាការប្រមូលលុយឃើញផលមកអញ្ចឹងផលមកអញ្ចឹងនេះយើងទៅបានតែប្រមាណឆ្នាំផងហើយចុះទៅរួម10ឆ្នាំទៅមុខហើយចុះទៅរួម50ឆ្នាំទៅមុខហើយរឿងរបស់អ្នកដំណើររបស់អ្នកផ្លូវរបស់អ្នកវាទៅជាស្អីវិញទៅវាទៅជាស្អីវិញទៅមេរៀនរបស់អ្នកខ្លាយទៅជារឿងកំ pl ុកកំ pl ែងសម្រាប់មនុស្សគ្រប់ចំនួនទៅវាបាត់ធាតដើមបាត់ស្អីអស់ទៅណែបាសអត់មានអីចង់បន្ថែមទេយើងនៅសល់10នាទីអូនៅសល់10នាទីហ្នឹងហើយយើងជជែកមករឿងហ្នឹងមកអត់ថាក៏មិនទាន់អស់ពាក្យនិយាយទេប៉ុន្តែចង់ឲ្យបាសអីលុបមាត់ខ្លះទៅអរគុណច្រើនដែលបានឃើញហ្នឹងហើយដូចដូចគុណបានបញ្ជាក់មុនហ្នឹងថាយើងពេលដែលបង្កើតកម្មវិធីនឹងដំបងចាប់ដើមជជែកដំបងរោនិតអំពីកម្មវិធីតើគួរដាក់កម្មវិធីអីហ្នឹងហើយមកបានរោកោបំណងកោបំណងធំធំទាំង3ដែរបងប្អូនបានដឹងបងប្អូនស្ដាប់ជារឿយរឿយបានលឺកោបំណងទាំង3យ៉ាងហ្នឹងណាហ្នឹងហើយកម្មវិធីបើអ្វីដែលជាការរំពឹងទុករបស់យើងគឺវាមានរយៈពេលរបស់វាដូចយើងប្រៀបបីដូចជាមនុស្សដែលកំពុងតែអនុវត្តនៅគម្រោងមួយហ្នឹងហើយពីភាសាអង់គ្លេសថា project អនុវត្តនៅគម្រោងមួយអញ្ចឹងតែគម្រោងមួយក៏វាមានរយៈពេលរបស់វាមិនធ្វើភ្លាមបានដើម្បីទទួលបានលទ្ធផលហ្នឹងវាមិនភ្លាមទេការបដិសមនុស្សការជួយទៅដល់សង្គមបដិសធនធានមនុស្សបញ្ជ្រាបចំណេះដឹងទៅមនុស្សជាពិសេសដើម្បីទៅកែផ្នត់គំនិតនឹងការអនុវត្តទៅតាមទំនៀមទម្លាប់ដែលខុសឆ្គងមិនជារឿងដែលធ្វើមួយថ្ងៃពីរថ្ងៃរួចចប់សពគ្រប់ទទួលបានលទ្ធផលទេហើយក៏មិនមែនជារឿងដែលងាយស្រួលធ្វើដែរវាជារឿងដែលត្រូវការរយៈពេលនិងពេលវេលាដើម្បីធ្វើរយៈពេលពេលវេលាហើយយើងក៏មិនប្រកាសថាវានឹងជោគជ័យច្រើនដែរយ៉ាងហោចណាស់ក៏យើងបានធ្វើនៅអ្វីដែរខ្លួនយើងចង់ធ្វើហ្នឹងហើយកណាក៏ដោយឬនៃគុណខំមិនលឿនមកដោយតែមកនេះមិនមែនជាមនុស្សដែលមានសក្តានុពលអីទាំងអស់ទេព្យាយាមរៀនសូត្រតែព្យាយាមស្វែងយល់តែបើនិយាយចំពោះនៃគុណខំមិនលឿនខ្ញុំកណាំមិនជាស្គាល់ពីលោកច្រើនពេកទេនឹងលោកអាចនិយាយពីខ្លួនឯងយកប៉ុន្តែសម្រាប់ខ្ញុំកណានេះសម្រាប់ខ្ញុំប្រកាសណានេះគឺមានទឹកចិត្តមួយស្ងួនក្រងចំពោះប្រទេសកម្ពុជានិងប្រជាជនខ្លួនឯងយើងគិតដោយសារតែជីវិតរបស់យើងបានឆ្លងកាត់ការលំបាកអូបាទសុំកាត់បន្តិចដល់ពេលនឹកឃើញរឿងមានទឹកចិត្តចំពោះប្រទេសខ្លួនឯងអញ្ចឹងណាកណាអាត្មានឹកឃើញពាក្យមុននេះបន្តិចមកប្រាប់ថាភាកច្រើនឲ្យតែយើងភ្នក់ចិត្តទៅលើអ្នកណាហើយណាកណាក្រុមណាក៏ដោយថាប្រើភាសានឹងមិញណាតែងតែមិនសូវគិតចាំតែយកតាមពាក្យដែលបុគ្គលដែលយើងភ្នក់ចិត្តទៅជាមេណាហ្នឹងហើយដល់ពេលអញ្ចឹងបាទសក់និយាយថានឹកឃើញអាចចិត្តឃុំក្រងឬភ្នក់មកលើទឹកដៃខ្លួនឯងអញ្ចឹងស្មាចង់អុតហនបន្តិចកន្លែងនឹងអធិស្ឋានផងដោយសារកន្លងនោះវាមែននៅក្នុងបាក់មួយសម្រាប់អធិស្ឋានមេហ្នឹងថាចំទៅបាក់លីភីហ្នឹងគឺពេលនោះមេហ្នឹងថាគាត់នឹងទៅរោទឹកដៃរោកន្លែងមួយដើម្បីបង្កើតប្រទេសហ៎អ្វីដែលចង់និយាយមានចង់សម្ដៅលើគាត់ទេតែចង់សម្ដៅលើអ្នកដែលមិនគិតនិយាយអ្នកមិនគិតណាពេលនោះគាត់ចង់ដាក់ឈ្មោះប្រទេសគាត់គឺប្រទេសសម្ព័ន្ធម្ចាស់ថ្លៃថ្ងៃនោះគាត់ទៅចប់វេទិកាងាកទៅមើលពួកអ្នកគ្រប់ត្រូលអ្នក Facebook ណាហើយអ្នកឡងនិយាយតាមនោះខ្ញុំនឹងវិច្ចបំវិច្ចទៅតាមលោកពួកហើយបើសិនណាបដៃខ្ញុំមិនទៅលេងបដៃវិច្ចបំវិច្ចទៅប៉ុន្តែនៅងាកមក Facebook
គូនំគ្នាតាំង profile ដាក់ទៅប្រទេសសម្ព័ន្ធប្រទេសសម្ព័ន្ធអ្នកគ្នាអាកន្លែងហ្នឹងឯងយើងថាភ័យច្រើនបើភ្នក់ចិត្តហើយអត់គិតទេចុះហេតុអីបានអ្នកឯងនៅក្នុងស្រុកយើងនេះនៅក្នុងប្រទេសយើងនេះអ្នកឯងអត់មានចិត្តចង់ជួយប្រទេសពីដំបូងប្រាប់គេឬក៏ឬក៏ពាក់នឹងកុហកថាចង់ជួយប្រទេសភ្នក់ចិត្តមកលើប្រទេសយើងរួចហើយថាបានគ្នាបានគ្នាចង់ទៅប្រកបប្រទេសផ្សេងហើយអ្នកដែលថាទៅនឹងចង់ជួយដែរឃើញពួកគាត់ទឹកចិត្តល្អប៉ុន្តែដោយសារមិនគិតដោយសារតែតាមតែមនុស្សម្នាក់ដោយសារតែតាមមនុស្សដែលខ្លួនភ្នោកហើយបែជាទៅតាមអត់គិតមកដល់ពេលខ្ញុំកណ្ដាលសមាភិបថាពីយ៉ាងឯអូតើបីបានល្អដាច់គេលើលោកឯងសុចិននៅងប់រស់ជាមួយស្រុកខ្មែរនឹងឯងព្រោះយើងចង់ជួយសង្គមយើងចង់ឲ្យប្រជាពលរដ្ឋយើងយល់ដឹងប៉ុណ្ណឹងសូមបន្តចុះគណៈនឹងណាព្យាស្រ័យផងកន្លែងនេះបញ្ហានឹងគណៈមិនសូវបានដឹងប្រមាណទៅគុណលោកជំនាញជាងអពពន់ទៅនឹងរឿងទឹកចិត្តយើងចំពោះប្រទេសជាតិវាធំហ្នឹងហើយនៅពេលដែលមានទឹកចិត្តចំពោះប្រទេសជាតិយើងពេលដែលសូម្បីតែពេលជិះម៉ូតូឬក៏ធ្វើដំណើរពេលដេកពេលអីក៏យើងតែងតែគិតថាយើងគួរតែធ្វើដូចម្ដេចវាជារឿងពិបាកជាងព្រះសម្មាសម្ពុទ្ធឆ្ងាយណាព្រះសម្មាសម្ពុទ្ធតែត្រាស់ដឹងដំបូងចង់ទៅប្រោសសត្វលោកប្រោសសត្វលោកលោកស្ទាក់ស្ទើរមួយផ្លេតឯងតែដោយសារលោកមានគុណសម្បត្តិគ្រប់គ្រាន់គុណសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធមានទាំងអស់មានដូចថាមិនខ្វះគុណសម្បត្តិរបស់លោកទាំងចំណេះដឹងទាំងអរិយាបទរបស់លោកអីគឺកំភ្លេហ្មងយើងប្រើពាក្យថាកំភ្លេមានន័យថាគ្រប់មួយសិតគ្រប់ណាមួយសិតអញ្ចឹងគឺអាចទៅបានក៏ប៉ុន្តែសម្រាប់យើងរៀនផងយើងធ្វើការផងមានទឹកចិត្តអញ្ចឹងជួយទៅតាមលទ្ធភាពយើងមើលទៅតាមលទ្ធភាពរបស់យើងថាយើងអាចធ្វើបានប៉ុណ្ណាហើយរឿងខ្លះខ្ញុំប្រកាសថានេះមានតែទៅសួរចោតសួរឧទាហរណ៍ថាអ្នកធ្វើកម្មវិធីមួយដើម្បីទៅជួយក្មេងអញ្ចឹងគេធ្វើអ្នកខ្លះចូលចិត្តគាត់ដេញសភៅទិញអីអញ្ចឹងគាត់ចូលចិត្តដេញសភៅសរសេរអញ្ចឹងណាតែធ្វើដល់ពេលខ្ញុំកណាចាំគិតថាបើសិនជាធ្វើអញ្ចឹងវាបានប្រមាណតែចាច់សិស្ស7 800អ្នកអញ្ចឹងវាបានប្រមាណនិយាយចឹងថាសល់100ដែរនេះសល់100ដុល្លារខ្ញុំផ្ញើមកពីក្រៅដើម្បីទិញសភៅអត់ទាន់បានយកទៅប្រើប្រាស់តែបើដល់ពេលគិតទៅថាវិញបើសិនជាអញរៀបចំកម្រងពេញសភៅអានណាសភៅអានរបស់ស៊ីប៉ារបស់អីមានសភៅល្អល្អច្រើនណាស៊ីប៉ាស៊ីប៉ាគេត្រៀមបញ្ចុះតម្លៃឲ្យយើងជារៀងរហូតណាពេលមកបានទៅនិយាយមួយគាត់ពីកម្មវិធីយើងកម្រងណាណាណាបើសិនជាយើងធ្វើទៅលើផ្នែកហ្នឹងវានឹងជួយមនុស្សបានច្រើនហើយយើងត្រូវហ៊ានជំនះធ្វើដល់ពេលហ្នឹងវាតាំងពីប្រហែលឆ្នាំមុនយូរដែរហើយបច្ចុប្បន្ននេះក៏ឃើញអ្នកដែលចាប់អារម្មណ៍មកធ្វើជាបណ្ណាល័យធ្វើអីក៏ច្រើនដែរយើងមិនថាវាជាឥទ្ធិពលឬអីក៏អានេះអាចថាជាការគិតពិចារណាឃើញរបស់គេសកម្មភាពរបស់ហ្នឹងគេចាប់ដើមយល់ណាគេចាប់ដើមដឹងថាអូគឺការពង្រឹងអំណាចធ្វើឲ្យមនុស្សវាមានសមត្ថភាពមានចំណេះដឹងឲ្យមនុស្សចាប់អារម្មណ៍អានណាការចាប់ដើមអានហ្នឹងវាគឺជាការចាប់ដើមដូចថាដាំពូជល្អមួយពូជនៃការរីកចម្រើនគំនិតដើម្បីរីកចម្រើនជីវិតយើងវាល្អប្រសើរទៅយើងត្រូវតែមានអាគំនិតហ្នឹងរីកចម្រើនគំនិតហ្នឹងវាជឿនលឿនមានចំណេះដឹងលុះណាទៅវាមានអាហ្នឹងទៅយកទៅដឹកនាំជីវិតរបស់យើងឲ្យវាបានភ្លឺឲ្យវាបានថ្លាឲ្យវាត្រង់ផ្លូវណាព្រះសម្មាសម្ពុទ្ធក៏បាននិយាយអំពីបញ្ញាក្រិយាវត្ថុ10ឲ្យចំណុចចុងក្រោយមិនទុតធុជកាមៈមិនអញ្ចឹងការតម្រង់ទិដ្ឋិរបស់ខ្លួនឯងសួរថាតម្រង់ទិដ្ឋិហ្នឹងតាមរយៈអីគេតាមរយៈការស្ដាប់ការរៀនសិក្សារៀនសូត្រការអានអីហ្នឹងឯងអញ្ចឹងយើងក៏ធ្វើកម្មវិធីហ្នឹងក៏ក្នុងគោលបំណងគឺ
សម្រួលទៅអញ្ចឹងមើលឃើញអាការៈហ្នឹងវាសំខាន់ក៏ប៉ុន្តែក៏មិនបានបន្តអ្នកដែលគេរៀបចំនេះដែរដោយសារសង្គមយើងឲ្យថាអ្នកហ្នឹងមានទឹកចិត្តធ្វើគាត់ធ្វើគាត់អាចមើលគាត់ទៅដោះស្រាយបញ្ហាប៉ុណ្ណេះកម្រិតនៃការដោះស្រាយបញ្ហារបស់គាត់ណាគាត់ទិញសភៅអានគាត់ទៅឲ្យទៅក្នុងគោលបំណងរបស់គាត់ណាគោលបំណងរបស់គាត់ជាមនុស្សល្អដើម្បីទៅជួយគេដើម្បីទៅជួយក្មេងក្រីក្រពួកក្មេងនៅជនបទខ្លះគាត់អត់មានសភៅសេមែនអត់មានមែនហ្នឹងហើយអ្នកខ្លះក្រក្រតែមែនទេនៅកំពង់ស្ពឺនៅអីយើងទៅណាមែអាក្រក់ណាយើងបានឃើញអញ្ចឹងយើងក៏មិនបន្ទោសគាត់ទៅឲ្យតែគាត់មានទឹកចិត្តត្រឹមត្រូវណាយើងដែលយើងបារម្ភអ្នកដែលធ្វើអាជីវកម្មលើបញ្ហាអស់ហ្នឹងទេសប្បុរសធម៌ជាសម្បកក្រៅក៏ប៉ុន្តែអាជីវកម្មដើម្បីផ្ដល់ផលប្រយោជន៍របស់គាត់ហ្នឹងនៅក្នុងហ្នឹងអាហ្នឹងបានជាមនុស្សដែលយើងប្រយ័ត្នប្រយែងអាហ្នឹងឯងដែលត្រូវដោះស្រាយណាកណ្ដាលហ្នឹងមកហើយតែគុណអរគុណច្រើនហើយនៅសល់2នាទីចុងក្រោយមកបញ្ចប់ហើយបន្តិចចុងក្រោយនឹងប្រកាសលេខសម្រាប់ញោមចូលរួមឧបត្ថម្ភដើម្បីបន្តកម្មវិធីយើងឬក៏ថែមវិសុបានទៀតយ៉ាងណាអ្វីដែលខ្ញុំកណ្ដាលអាភិភាពចង់សរុបសេចក្តីនៅការជជែកគ្នានៅរាត្រីនេះហៅ conclusion ណាត្រូវទៅចាញ់នៅតាវិញតែមិនបានយកទាញទាំងស្រុងទេគ្រាន់តែសរុបចង់បញ្ចប់មកថាពុទ្ធបរិស័ទរបស់យើងទាំងឡាយអ្នកដែលតាមដានស្ដាប់លោកអង្គណាក៏ដោយញោមរៀនស្ដាប់ហើយអាត្មាប្រើពាក្យថារៀនស្ដាប់បានន័យថាញោមអត់ទាន់បានរៀនស្ដាប់អត់ទាន់ចេះស្ដាប់តើអត់ទាន់ចេះត្រូវរៀនហ្នឹងឯងអញ្ចឹងញោមរៀនស្ដាប់ហើយរៀនគិតផងស្ដាប់ដោយល្អសោះសោតាំងលបតិបញ្ញាថាស្ដាប់ដោយល្អរមែងបាននៅបញ្ញាយើងស្ដាប់មិនអាស្ដាប់ដោយល្អហ្នឹងមិនចេះតែស្ដាប់ទៅចោលរៀនស្ដាប់ទៅញោមឥឡូវរៀនស្ដាប់ហ្មងណាដូចយើងលើកឡើងមកមិនអញ្ចឹងវិន័យព្រះសូត្រព្រះបិធមព្រះអង្គសំដែងចំពោះវិខុថ្មីយ៉ាងម៉េចយ៉ាងម៉ាញោមរៀនស្ដាប់សារថ្មីមើលថាតើមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនឹងគ្រាន់តែជាឧបករណ៍សម្រាប់អ្នកបួសយកមកបង្កើតជាមុខរបរបង្កើតជារឿងកំប្លុកកំ្លែងឬក៏ម៉េចហើយមើលចេតនាពួកនោះថាធ្វើដើម្បីអីនោះអូដើម្បីបរិយសាសនាហើយខ្លួនឯងអត់ប្រតិបត្តិផងអូថាអញ្ចឹងទៅចោះញាតិញោមគិតមើលខ្លួនឯងតិចមើលរាល់មេរៀនរបស់ព្រះសម្មាសម្ពុទ្ធក៏លឹះពិសេសផ្សេងណាឧទាហរណ៍ដូចថាអតាហិអតនោនេថោហើយម៉េចនរណាទៅជួយនរណាបានលោកក៏មិនអាចជួយខ្លួនលោកបានក៏ថាលើទៅជួយញោមហើយតែខ្លួនឯងជួយមិនបានផងបើខ្លួនឯងមិនព្រមជួយខ្លួនឯងផងអាមិនទាន់និយាយដល់ថារហេតុអីបានត្រូវមកបួសក្នុងផងប៉ុន្តែយើងនិយាយត្រឹមតែប៉ុណ្្នឹងដល់និយាយដល់រហេតុរឿងបួសនិយាយរឿងជំងឺទៀតហ្នឹងញឺបួសមិនបានផងនោះហ្នឹងហើយមើលដំងទៅឥឡូវប្រកាសលកាសលេខមកទៅហ្នឹងហើយចុងក្រោយចាំប្រថែថ្ងៃក្រោយទៀតហើយចុងក្រោយប៉ុណ្្នឹងហើយដោយសារវីដេអូអស់អញ្ចឹងញាតិញោមចូលរួមឧបត្ថម្ភកម្មវិធីតិចតួចម្នាក់ទៅដើម្បីយើងត្រួតត្រងវិសុបានតទៀតដោយទូរស័ព្ទពីប្រព័ន្ធនៅនោះមាន0 69 59 89 29ហើយនឹងមួយប្រព័ន្ធទៀត0 95 59 89 29ដោយពេលវេលាយើងអស់ហើយអញ្ចឹងកម្មវិធីពោជ័យជីវិតរាត្រីនេះដែលធ្វើការផ្សាយចាញ់ពីទីរួមខេត្តកំពតក៏សូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពរលាណា